បងប្អូនឥឡូវឆានែលរបស់យើងខ្ញុំថ្ងៃនេះមានបង្អែមចាប់ឆាយសម្រាប់ជូនបងប្អូនទេសនាឥឡូវនេះគ្រឿងផ្សំរបស់យើងនេះរួមមានច្រើនបងប្អូនឥឡូវចាប់ដើមទី1នេះគឺសាគូនេះគ្រឿងផ្សំរបស់យើងមានខ្មិញអាណាមានដលងក្រហមមានល្ពៅមានពោតមានសណ្តែកមានត្រាវមានលក្ខជាកដោមានលក្ខតយហើយខ្ទិះដូងស្ករហើយនឹងម្សៅឆាអំបិលដល់កូនអញ្ចឹងយើងចាប់ផ្ដើមយើងចាប់ដាំដាក់ល្ពៅយើងចូលចឹងគ្រឿងផ្សំរបស់យើងយើងចាប់ដាំដាក់ទៅគេដែរហើយយើងចាប់ដាក់ដាក់គ្រឿងផ្សំយើងចូលអញ្ចឹងយើងពោនេះល្ពៅហ្នឹងហើយនេះសណ្តែកបងប្អូនអ
បងប្អូនបានណាញ៉ាស្អាតទេគេចាំមានសោះតចៃរបស់បានណាញ៉ាគេចាប់ផ្ដើមដាក់ស្ករយើងស្ករយើងតាមចំនួនទឹកប្រហែលជាចង់5លីត្រនេះខ្ញុំប្រហែលជាដាក់កន្លះគីឡូតែយើងរងចាំវាឲ្យពុះទៅព្រមទាំងដាក់ទៀតបើយើងតាមទៀតតើនេះជាចុងក្រោយមុនហ្នឹងយើងបានដាក់ម្សៅឥឡូវយើងចិតឆ្អិនយើងដាក់ជាកដោយើងជាកដោនេះបងប្អូនខ្ញុំចិតតែស្ងោចូលទឹកក្តៅម្សៅនេះស្ងោម្សៅរួចយើងអញ្ចឹងបានយើងដាក់ឡើងចិតចុងមកចប់ព្រោះអីវាឆ្អិនរួចរាល់ហើយហើយចាំយើងចាប់ដើមបន្ថែមទឹកដោះគោបងប្អូនយើងទឹកដោះគោខាប់យើងដើម្បីបន្ថែមរសជាតិទៀតធំក្លិនយើងហូបទៅឆ្ងាញ់ហ្មងប៉ុន្តែធំក្លិនមិនបានញ៉ាំហ្នឹងក៏ក៏ឆ្ងាញ់ឈ្ងុយលកតយហ្នឹងហើយណែបងប្អូនមែនណាចាប់ដើមស្អាតហើយបងប្អូនញ៉េញ៉ែយំល្អដាក់សំល្មមតាមនេះយើងមិនទាន់ថាលោកដាក់ទៅតាមពេកតែតែលោកវាខាត់ពេកចឹងណាយើងមកដាក់ទឹកសិនទៅទៅវាដូចអត់ស្អាតស្អិតណាណាយើងអាចថែមរបស់យើងណាអស់ហ្មងទៅនេះអត់កោវាឲ្យវាពុះតាមគម្រោងរបស់វាបងអែមបងប្អូនគាត់តែមើលសម្បល់ខ្ទិះរបស់យើងបងប្អូនដឹងថាបងអែមវារសជាតិបែបម៉េចចឹងណាបងប្អូនណាញ៉ែញ៉ែពីញ៉ែល្អហ្នឹង
ដែលបានតាមដានទស្សនា channel យើងខ្ញុំសូមជួយ like និង subscribe ដើម្បីយើងនឹងមានវីដេអូថ្មីៗជួបបងប្អូនទស្សនាទៀតបន្តសូមអរគុណ